រដ្ឋចំនួន5របស់អាមេរិកប្រកាសបញ្ជូនរថពាសដែកប្រភេទ M113 ឲ្យទៅអ៊ុយក្រែន។យោងតាមរដ្ឋចំនួន5របស់អាមេរិកបានប្រកាសបញ្ជូនរថពាសដែកប្រភេទ M113 ឲ្យទៅអ៊ុយក្រែន។នេះបើយោងតាមការជិះផ្សាយរបស់សារព័ត៌មាន Defense News គេហទំព័រនេះបានជិះផ្សាយថាអភិបាលរដ្ឋ Indiana, Missouri, North Carolina, Ohio និងរដ្ឋ West Virginia បានប្រកាស ថាពូកេនឹងបញ្ជូនរទេះដែកប្រភេទ M113 ទៅឲ្យអ៊ុយក្រែនតាមសំណើរបស់กระทรวงកាពារជាតិជំនួយរទេះដែកនេះគឺជាផ្នែកមួយនៃការប្រកាសរបស់លោកជូបៃដិនក្នុងការបញ្ជូនជំនួយយោធាតម្លៃ8000000ដុល្លារទៅឲ្យអ៊ុយក្រែនរួមទាំងកម្ពើធំក្របរំសែវយុនហតត្រូនសូមបញ្ជាក់ថាកាលពីថ្ងៃសប្តាហ៍មុនសម្ដី ប្រទេសនេតថបដីអាមេរិកបានស្នើកិនចាប់ថ្វិកាចំនួន33ពាន់លានដុល្លារដើម្បីជួយដល់អ៊ុយក្រែនក្នុងសង្គ្រាមនេះបាទហើយជាពូអត្តបទព័ត៌មាននេះសូមបញ្ជាក់តាមបណ្ណេះជួគគ្នានៅវីដេអូក្រៅៗទៀតសូមអរគុណសូមគោរពលា